www.vayofm.com នឹងប្រិមត្តដែលកំពុងតែស្ដាប់តាមរយៈ Facebook page Look, Chung Chung Yi, the two such Jimmy TV Capi Kaday, and that pits not some out of Laka, Dot Lane, look come sock. Sakom Jamun Pram, or some to Sakom Jamun Boon, or Cat Kokong, the two band set, Srop Babkunka, Capi, Tontin Tomachit. Malaysia, how I get the two correct hang chung, mock box rye, Karikun, Karanay slap, look Kim Jung Nam. Jum Nong, but the people see Jimmy and Rickning look hang let them know, Mendoka, Rumpunk. What the mineral hand? Banlo. มีนักนุ่มวัตถุไม่อันตรายจิต VAYO FM ปอดดมินจิต រដ្ឋសភានៅថ្ងៃទី20ខែកុម្ភៈបានបើកកិច្ចប្រជុំដើម្បីពិនិត្យមើលលើសំណើរបស់ក្រុមអ្នកតំណាងរាស្ត្រចំនួន60រូបរបស់គណៈបកប្រជាជនកម្ពុជាដែលស្នើសុំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយជាលទ្ធផលរដ្ឋសភាបានសម្រេចអនុម័តធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយហើយដោយសម្លេងគាំទ្រតែតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាចំនួន60 ក្នុងលោកស្រីនិងកញ្ញាគួនសម្បូដែលបានចុះទៅយកព័ត៌មានផ្ទាល់អំពីដំណើរការប្រជុំពិនិត្យលើសំណើស្នើសុំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះនឹងវិលមកលម្អិតជូនលោកអ្នកនាងស្ដាប់នៅក្នុងនេតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតក៏ប៉ុន្តែមុននឹងបន្តស្ដាប់ការលម្អិតបន្ថែមរបស់គួនសម្បូសូមលោកអ្នកនាងងាកមកស្ដាប់អំពីការយល់ឃើញរបស់ប្រធានគណៈបកនយោបាយមួយចំនួនជុំវិញការអនុម័តច្បាប់ស្ដីពីគណៈបកនយ
ងក៏មានផងដែរគឺប្រធានគណៈបកនយោបាយផ្សេងខ្លះទៀតបានគ្រប់គ្រងនិងខ្លះទៀតចង់ឲ្យមានការពិភាក្សាបន្ថែមតោះទៅនេះសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់អឿនភេរ៉ាប្រធានគណៈបកនយោបាយមួយចំនួនបានបង្ហាញការយល់ឃើញខុសគ្នាលើច្បាប់ស្ដីពីគណៈបកនយោបាយដែលរដ្ឋសភាទើបតែអនុម័តនៅថ្ងៃទី20ខែកុម្ភៈនេះដោយមានការគាំទ្រពីសមាជិកសភាគណៈបកកាន់អំណាច66លើ66សំឡេងដែលចូលរួមប្រជុំក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមិនគាំទ្រលើការកែតម្រូវច្បាប់នេះឡើយហើយសមាជិកសភារបស់ខ្លួនមិនបានចូលរួមប្រជុំនោះទេមិនគាំទ្រដោយសារតែគណៈបកប្រឆាំងមួយនេះលើកមូលហេតុថាសេចក្តីស្នើច្បាប់នេះនឹងបង្កឲ្យមានការបែកបាក់ឯកភាពជាតិយ៉ាងធ្ងន់ធ្ងរខ្លឹមសារនៅក្នុងសេចក្តីស្នើច្បាប់មានលក្ខណៈផ្ទុយពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកសំណើវិសាស្ត្រនកម្មនេះធ្វើឡើងផ្ទុយពីឆន្ទៈប្រជាប្រដ្ឋខ្មែរនិងធ្វើឡើងដោយប្រញាប់ប្រញាល់ហើយអាចយកមកបំរើដើម្បីគៀបសង្កត់បំផ្លាញគណបកប្រជែងផងដែរផ្ទុយពីគណបកសង្គ្រោះជាតិក្រោយការអនុម័តច្បាប់នេះក៏មានគណបកនយោបាយខ្លះបានបង្ហាញការគាំទ្រនិងពេញចិត្តលើការកែសម្រួលមាត្រាក្នុងច្បាប់នេះលោកសួនសេរីរដ្ឋាប្រធានគណបកអំណាចខ្មែរលើកឡើងថាលោកគាំទ្រមាត្រា19ថ្មីនៃច្បាប់ស្ដីពីវិសោធនកម្មគណបកនយោបាយលោកអះអាងថាត្រង់ចំណុចនេះគឺជាការទាមទាររបស់លោកក្នុងកិច្ចការតស៊ូគោលនយោបាយតាំងពីថ្ងៃដំបូងដែលគណៈបកអំណាចខ្មែរបានចុះបញ្ជីនិងធ្វើសកម្មភាពស្របច្បាប់ក្នុងប្រទេសកម្ពុជាមកម្ល៉េះរីឯលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាមិនបានបញ្ជាក់ថាគ្រប់គ្រងឬមិនគ្រប់គ្រងច្បាប់នេះនោះទេប៉ុន្តែលោកបានប្រាប់វិទ្យុ VAYO ថាច្បាប់នេះមានចំណុចខ្លះដែលលោកយល់ស្របនិងចំណុចខ្លះទៀតមានការរំលោភសិទ្ធិបញ្ចេញមតិលោកពេជ្រស្រស់បន្ថែមថាការអនុម័តច្បាប់នេះលឿនហួសហេតុពេកដែលបង្ហាញពីចរិតកេងចំណេញនយោបាយរបស់គណៈបកកាន់អំណាចប្រធានគណៈបកយុវជនកម្ពុជារូបនេះចង់ឲ្យមានការពិភាក្សានិងពន្យល់ច្បាប់នេះឡើងវិញឲ្យបានច្បាស់លាស់
សូមជម្រាបថាច្បាប់ស្តីពីគណៈបកនយោបាយមានងារមកនិយាយពីកោចបវិញម្ដងនៅថ្ងៃទី4ខែមិថុនាខាងមុខនេះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងចូលមកដល់ដូចនេះអ្វីដែលកោចបចង់ឃើញគឺការបោះឆ្នោតនោះប្រកបទៅដោយភាពយុត្តិធម៌ដើម្បីធានាបានការបោះឆ្នោតដោយសេរីយុត្តិធម៌និងតម្លាភាពកោចបបានកំណត់គោលការណ៍ជាត្រីវិស័យចំនួន 7ចំណុចតើមានអ្វីខ្លះសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍បន្ថែមពីថាចន្ទធីដើម្បីសម្រេចបានគោលដៅការបោះឆ្នោតដោយសេរីយុត្តិធម៌និងតម្លាភាពនោះ ខ្ញុំគឺវិទ្យុ VAYO FM ងារតនីយអំពីបញ្ហានៅព្រំដែនកម្ពុជាឡាវវិញម្ដងទីហ៊ានឡាវនៅបន្តបន្ថែមកម្លាំងមកបន្ទាត់ព្រំដែនប្រមាណជាជាង 400 នាក់បន្ថែមទៀតដើម្បីរារាំងកងកម្លាំងវិស្វកម្មកម្ពុជាមិន យោងតាមបណ្ដាញទំនាក់ទំនងសង្គមផ្លូវការរបស់អគ្គស្នងការនគរបាលជាតិបញ្ជាក់ឲ្យដឹងនៅថ្ងៃទី15កុម្ភៈថាភិគីកម្ពុជានឹងឡើងនឹងបន្តជួបគ្នាក្នុងចន្លោះចាប់ពីថ្ងៃទី20រហូតដល់ថ្ងៃទី21កុម្ភៈដើម្បីស្វែងរកដំណោះស្រាយលើបញ្ហាឈូឆាយសាងសង់ផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែនកម្ពុជា បតាមអង្គភាពវរៈការពារព្រំដែន 101ឲ្យដឹងថាទាហានឡាវនៅតែបន្តបន្ថែមកម្លាំងមកបន្ទាត់ព្រំដែនប្រមាណជាង 400 នាក់ដោយពង្រាយចាប់ពីចំណុចវរៈ 21 ត្រើយម្ខាងនៃទន្លេសេសានអូកុសដល់អូតាក់ឡាវទឹកដីឡាវនិងកម្លាំងមួយចំនួនទៀតមកឈរជើងនៅលើទឹកដីកម្ពុជាប្រដាប់ដោយអាវុធចូលមករារាំងមិនឲ្យទាហាននិងកងវិស្វកម្មកម្ពុជាធ្វើផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែនចំណុចអូតាក់ឡាវខេត្តស្ទឹងត្រែងនោះឡើយ កិត្តិពីថ្ងៃទី8ខែកុម្ភៈដល់ថ្ងៃទី9កុម្ភៈនេះមានរយៈពេល11ថ្ងៃមកហើយដែលកម្លាំងទាហានខេត្តអាតតពឺរបស់ប្រទេសឡាវជាច្រើនអ្នកបានបន្តរៀបរៀងការស្ថាបនាផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់តាមព្រំដែនកម្ពុជាចំណុចអូតាក់ឡាវក្នុងភូមិសាស្ត្រឃុំសន្តិភាពស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងបន្ទាប់ពីទាហានឡាវបន្ថែមកម្លាំង
ភាគីកម្ពុជាក៏បានរៀបចំការពារព្រំដែនរួមមានកម្លាំងទាហានវរៈការពារព្រំដែនមានប្រវែង257គីឡូម៉ែត្រតែទើបនឹងអនុវត្តបានជាង150គីឡូម៉ែត្រប៉ុណ្ណោះដោយចាប់ផ្ដើមក្នុងឆ្នាំ2015គួរជម្រាបថាភាពតានតឹងនៅតាមព្រំដែនកម្ពុជាឡាវមិនសូវផ្ទុះឡើងដូចនៅតាមព្រំដែនកម្ពុជាវៀតណាមនោះទេពលគឺយូរយូរមានម្ដងប៉ុណ្ណោះតួយ៉ាងនៅក្នុងខែមេសាឆ្នាំមុននៅពេលកងកម្លាំងកម្ពុជាបានរារាំងកងយោធាឡាវដែលធ្វើការសាងសង់បន្ទាយរបស់គេមិនអោយប្រើប្រាស់ផ្លូវដែលឆ្លងកាត់ទឹកដីកម្ពុជា ងារមកមើលអំពីព្រឹត្តិការណ៍នៅក្នុងទីក្រុងភ្នំពេញវិញម្ដងលោកកឹមសុខាដែលជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងដឹកនាំមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចុះសួរសុខទុក្ខសកម្មជនរបស់ខ្លួនចំនួន15នាក់ដែលកំពុងតែជាប់ឃុំឃាំងនៅពន្ធនាគារព្រៃសរនារសៀលថ្ងៃទី21ខែកុម្ភៈយោងតាមសំណើសុំជួបសួរសុខទុក្ខជនជាប់ឃុំទាំង15នាក់របស់គណៈបកសង្គ្រោះជាតិដែលបានដាក់ជូនក្រសួងមហាផ្ទៃកាលពីថ្ងៃទ
ีตีบุญเอือนารดตีปรามคืออ่านบัททอมตีประมุยอ่านใส่หะตีปรามปีสานกึมเฮงตีปรามใบเนียงสกุลตีปรามบุญเรือนจันทราตีดับเต็บนารันตีดับมวยอกเป็ดสำนังตีดับปีกายคิมตีดับใบยุนกึมหัวตีดับบุญเยียท้องหนึ่งตีดับปรามกงระยาลูกเสียเนียงกันย่างเงี่ยมกปีสมนมเรื่องกระไดกระดามระบอลูกกำศกเนี่ยวิเพียวิ่งมาด้องลูกจูงจุงงี้บานตะตูสัตจีเมทิวิกาปีกระไดเอาลูกกำศกได้ตะบานตะลากาจัดประกันหนึ่งคมคล้วนเตียงเมียนเมทิวิกาปีกระไดเนียเปียกลองมกลูกจูงจุงงี้เกาะอ่างได้ทานหนึ่งดักปีสนาสมตะลากาเอาลูกกำศกบานเนกระคมเกาะปันใต้มันตัวกำนดทานหนึ่งดักปีนี้เนเปลนาโนเตคัสเทริกาจูนปอดมินีเปียสนาสมกาเปียกได้รับบาลูกจวงจุงอีเลือสมนมเรืองลูกกำศกบ้านเตดอสลาดลำบงเรียนจัตินีพนมเปิงหายในทั้งไอตีมาภัยกุมแพนีนี่บัดตามกาบัญเจปีลูกลีสุพานาแนะนำเปียสลาดลำบงเรียนจัตินีพนมเปิงลูกลีสุพานาบันแทมท้าเปียสมกาเปียกได้รับบาเมธวีจวงจุงอีขนมสมนมเรืองลูกกำศกบ้านจัดบรรจุตามนิติวิธีเตยใจกรอมสืบสัวตัวตัวบรรทุกจัดกาเรืองกระไดนี่รุ่ยรอลอยได้บัดตามกาบัญเจปีลูกจวงจุงอีถ้าลูกโครงหนึ่งดักเปี้ยสมเอาตัวลากาดอเลงกูนกระไดรบบลูกลางวิ่งปัจจัยมุนหนึ่งเชียนดอกาดักเปี้ยสมดอเลงลูกกำศกเอาในกลายคมดอสันลูกจวงจุงอีหนึ่งเตยจูบลูกกำศกในปุ่นตเนียเกียจิมุนสันนี่บัดตามกาบัญเจรบบลูกรับดอเนสซาลปอดมิ้นในพระไงตีมาภัยกุมเพะสมบัญเจทาลูกกำศกเนคลอมือสังกุมหนึ่งในโยบายตะบานลูกเสียงศกประริษอัญญาเรื่องออมสลาดำบงเรียจเทนีพนมปิงสำหรับคมคลุ้นบรรจุเตยปนตเนียเกียปิบอดยุ่งยงหนึ่งบริหาเกะกันนักปะประชิจนกัมพูชีตามบันดังระบบโลกในยุครัฐมนตรีฮุนเซนกาลปิทไงตีดับปรำปีกุมเพชนำปีปอนดับปรำปีกันนักลูกกำศกบานดาวโจลเตยบอมพลื้นในตลาดกาเตียงขมิ้นเมทวีกาเปียกใดการเจ้าประกันนั้นคุมคลุนลูกกำศกเพื่อล้างตามบันดังระบบเมทวีดำนางดอยอนัตระบบลูกในยุครัฐมนตรีฮุนเซนในกรอยเปียดได้ลูกกำศกบานเจ้าคณะปะประชิจุนกัมพูชีท่าจีเนะสำหรับลูกกายเลยบันดังระบบลูกในยุครัฐมนตรีฮุนเซนบันดังลูกกำศกเมียนดอยเตปีบันดังจำนัดการนี้คือเตลือบันดังตีมวยแต่ปนอไอ้บันดังตีปีคือเปียปอนนั่งเอาไว้ได้ลูกกำศกเจ้าท้ารถท้าพิบ้าบังการประปอนมุ้ยดำใบสำหรับมนุษย์นู้ตุลาการเนยมันตอนจัดการในลาวตีบันดังตีปีนี้ลูกนายุรัฐมนตรีฮุนเซนเตียสำนองจำนวนดับเลียนเรียลสมาร์หนึ่งปีปอนปรามโรยดอลลาร์ขณะบันดังตีมุ้ยลูกเตรียมเตียสำนองจำนวนจัดระหดดอลฮาสเมินดอลลาร์ลูกจวงจุงอีในมันต้อนอายเป็นเจ็บบานในลาวตีท่านังดับเปียสนาสมอ้อยก้นกระไดระบอกล้วนในกลายคมในไงนานุแต่เติมหนึ่งปัญหาพลอยฉบับลูกจวงจุงี้ทากาปะได้ใช้สำนาสมบุญเยเปิลหนึ่งสำไรคมคลุนลูกกำศกเพลียมเพลียมคือเพื่อล้างตุยปีฉบับได้บานใจท้าจนครบรุกเมียนสัตกาเปียคลุนตามพลอยตุลากา
ដែលតាមផ្លូវច្បាប់ជនត្រូវចោទឬជនសង្ស័យមានសិទ្ធិមានមេធាវីតែបើជនត្រូវចោទឬជនសង្ស័យមិនមានលទ្ធភាពពឹងមេធាវីទេក្នុងករណីរឿងអុក្រិតគឺតុលាការអាចរកមេធាវីឲ្យតែការសុំពន្យាពេលដើម្បីសុំពឹងពាក់មេធាវីបែរជាត្រូវបានតុលាការមិនផ្ដល់ឱកាសឲ្យនោះគឺជាការរំលោភសិទ្ធិដ៏ធ្ងន់ធ្ងរ គេនៅចាំមើលថាលោកកឹមសុខអាចនៅក្រៅឃុំបណ្ដោះអាសន្នតាមសំណើរបស់លោកមេធាវីការពារក្តីនេះបានដែរឬទេខណៈចំណាត់ការរបស់តុលាការធ្វើឡើងទាំងតក់ក្រហល់បែបនេះករណីលោកកឹមសុខគឺជាក្តីបារម្ភមួយបន្ថែមទៀតពីក្រុមអង្គការសង្គមស៊ីវិលទៅលើសេរីភាពនៃការបញ្ចេញមតិបើទោះជាគណៈបកកណ្ដាលអំណាចថានេះជាករណីបរិហារគេក៏ដោយ ចំណែកឯរឿងក្តីរបស់អ្នកស្រីទេវណ្ណីគឺស្លាដំបងរាជធានីភ្នំពេញនិងបានសវនកម្មកាត់ទោសអ្នកស្រីទេវណ្ណីតំណាងសហគមន៍បង្កក់ពាក់ព័ន្ធទៅនឹងបទល្មើសហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនៅព្រឹកថ្ងៃទី21ខែកុម្ភៈយោងតាមការចុះផ្សាយរបស់សារព័ត៌មាន សូមបញ្ជាក់ថាអ្នកស្រីទេវណ្ណីគឺត្រូវបានតុលាការចោទពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសប្រព្រឹត្តនៅក្បែរវិមានឯករាជ្យកាលពីថ្ងៃទី13ខែមីនាឆ្នាំ2013 ញាតិកានខេត្តកោះកុងវិញម្ដងនាយកដ្ឋានសហគមន៍មូលដ្ឋាននិងសហគមន៍តំបន់ការពារធម្មជាតិចំនួន4នៅខេត្តកោះកុងបានចុះកិច្ចព្រមព្រៀងក្នុងការផ្ដល់សិទ្ធិ ស្របច្បាប់ដល់ប្រជាសហគមន៍នៅតាមតំបន់ទាំងនោះធ្វើជាម្ចាស់គ្រប់គ្រងនិងចាត់វិធានការទប់ស្កាត់បទល្មើសនានាក្នុងសហគមន៍របស់ខ្លួនពិធីនេះគឺធ្វើឡើងក្រោមវត្តមានលោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននៅថ្ងៃទី20ខែកុម្ភៈសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍ពីស្ដាពីសាវិសាល សហគមន៍តំបន់ការពារធម្មជាតិចំនួន4នៅខេត្តកោះកុងបានទទួលសិទ្ធិស្របច្បាប់ក្នុងការការពារប្រើប្រាស់និងគ្រប់គ្រងធនធានធម្មជាតិក្នុងសហគមន៍របស់ខ្លួនជាលក្ខណៈស្វ័យគ្រប់គ្រងស្របតាមលក្ខខណ្ឌនិងស្ថានភាពជាក់ស្ដែងរបស់សហគមន៍នីមួយៗរយៈពេល15ឆ្នាំការផ្ដល់សិទ្ធិនេះគឺធ្វើឡើងបន្ទាប់ពីមានពិធីចុះកិច្ចព្រមព្រៀងជាមួយនឹងអគ្គនាយកដ្ឋានសហគមន៍មូលដ្ឋានក្រោមវត្តមានលោកសៃសំអល់រដ្ឋមន្ត
ដែលមានការបង្ខំឲ្យប្រើប្រាស់ប្រព័ន្ធបញ្ជាការសម្ងាត់ដើម្បីគ្រប់គ្រងការពារក្តីរបស់លោកជួងជុងងីលើសំណុំរឿងលោកកឹមសុខបានទៅកាន់ថ្នាក់ការទូតនិងចាត់វិធានការស្របតាមលក្ខន្តិកៈរបស់សហគមន៍ក៏ដូចជាសិទ្ធិចូលរួមទប់ស្កាត់បទល្មើសនានាក្នុងសហគមន៍ផងដែរ សូមជាថាលោកសាយសំអាងរដ្ឋមន្ត្រីក្រសួងបរិស្ថានគឺបានសម្ដែងការគាំទ្រនិងលើកទឹកចិត្តឲ្យបងប្អូនប្រជាសហគមន៍យកចិត្តទុកដាក់ទៅលើការងារចិញ្ចឹមសត្វក៏ដូចជាសិក្សាបន្ថែមនៅជំនាញវិជ្ជាជីវៈដើម្បីភាពប្រសើរឡើងនៃសហគមន៍ដែលនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ដល់ការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅថ្នាក់មូលដ្ឋានស្របតាមទិសដៅនៃកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការរបស់រដ្ឋាភិបាលកម្ពុជានេះប
ដែលមានការចូលរួមពីអ្នកពាក់ព័ន្ធនានាផងដែរគូរំលឹកផងដែរថាវិធានការរៀបចំសណ្ដាប់ធ្នាប់កាត់ទម្លាក់ខ្សែកាបលើអាកាសនេះដែរត្រូវបានអាជ្ញាធរសាលារាជធានីភ្នំពេញអនុញ្ញាតចាប់តាំងពីថ្ងៃទី20ខែមិថុនាឆ្នាំ2016សូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិផ្ដាំព័ត៌មានអន្តរជាតិដល់និយាយអំពីករណីឃាតកម្មលើលោកគីមចុងណាមបងប្រុសលោកគីមចុងអ៊ុនមេដឹកនាំប្រទេសកូរ៉េខាងជើងបន្ទាប់ពីអគ្គរដ្ឋទូតកូរ៉េខាងជើងប្រចាំនៅប្រទេសម៉ាឡេស៊ីរិះគន់រដ្ឋាភិបាលម៉ាឡេស៊ីក្នុងករណីស្លាប់លោកគីមចុងណាមពេលនេះក្រសួងការបរទេសម៉ាឡេស៊ីបានកោះហៅអគ្គរដ្ឋទូតរូបនោះឲ្យមកបកស្រាយអ្វីដែលបានលើកឡើងពេញពេញរាយការណ៍ព័ត៌មាននេះក្រសួងការបរទេសម៉ាឡេស៊ីបានកោះហៅអគ្គរដ្ឋទូតកូរ៉េខាងជើងលោកកាំងជុលឲ្យមកបកស្រាយបំភ្លឺនៅថ្ងៃ20កុម្ភៈនេះជុំវិញការចោទប្រកាន់រដ្ឋាភិបាលម៉ាឡេស៊ីនៅក្នុងពេលធ្វើសន្និសីទកាសែតកាលពីថ្ងៃទី17កុម្ភៈការចោទប្រកាន់ពាក់ព័ន្ធករណីស្លាប់របស់លោកគីមចុងណាមដែលត្រូវជាបងប្រុសរបស់លោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងអ
អគ្គរដ្ឋទូតម៉ាឡេស៊ីនៅក្នុងទីក្រុងភ្នំយ៉ាងក៏ត្រូវបានកោះហៅឲ្យត្រឡប់មកម៉ាឡេស៊ីវិញដែរដើម្បីប្រឹក្សាយោបល់នៅក្នុងសេចក្តីថ្លែងការណ៍ពីក្រសួងការបរទេសម៉ាឡេស៊ីបញ្ជាក់ឡើងវិញពីការរិះគន់របស់លោកខាងជូលថាគ្មានមូលដ្ឋានហើយរដ្ឋាភិបាលម៉ាឡេស៊ីនឹងចាត់វិធានការលើការចោទប្រកាន់គ្មានមូលដ្ឋានច្បាស់លាស់ដែលធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់ខ្លួន ក្នុងពេលទូតសន្និសីទកសែតអគ្គរដ្ឋទូតកូរ៉េខាងជើងប្រចាំនៅប្រទេសម៉ាឡេស៊ីបានចោទម៉ាឡេស៊ីថាបានបង្ខំធ្វើកសោតវិច័យសាកសពលោកគីមចុងណាំនិងមានរឿងលាក់កំបាំងដូច្នេះដាច់ខាតស្ថានទូតនឹងមិនទទួលស្គាល់ការរកឃើញណាមួយឡើយលោកខាងជូលបាននិយាយទៀតថាប្រទេសរបស់លោកនឹងឆ្លើយតបសេចក្តីសម្ភារៈរបស់ភាគីម៉ាឡេស៊ីហើយនឹងយកបញ្ហានេះទៅប្តឹងដល់តុលាការអន្តរជាតិ កូរ៉េខាងជើងក៏បានស្នើឲ្យម៉ាឡេស៊ីបញ្ជូនសារសពលោកគីមចុងណាមត្រឡប់ទៅកូរ៉េខាងជើងវិញក៏ប៉ុន្តែម៉ាឡេស៊ីបដិសេធហើយសូមឲ្យកូរ៉េខាងជើងគោរពការងាររបស់ម៉ាឡេស៊ីដែលកំពុងពិនិត្យសារសពរកមូលហេតុនៃការស្លាប់សូមបញ្ជាក់ថាលោកគីមចុងណាមបានស្លាប់កាលពីថ្ងៃទី13កុម្ភៈនៅក្នុងអាកាសយានដ្ឋានក្នុងទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីមុនពេលចេញដំណើរទៅទីក្រុងម៉ាកាវមានការសន្និដ្ឋានថា
ដែលមានសត្រីម្នាក់កាន់លិខិតឆ្លងដែនវៀតណាមស្ត្រីជនជាតិឥណ្ឌូនេស៊ីម្នាក់និងមិត្តប្រុសរបស់នាងជនជាតិម៉ាឡេស៊ីម្នាក់ហើយមានបរិភពម្នាក់ទៀតអាយុ47ឆ្នាំកាន់លិខិតឆ្លងដែនកូរ៉េខាងជើងពេលនេះប៉ូលីសម៉ាឡេស៊ីកំពុងតាមចាប់ខ្លួនជនសង្ស័យជនជាតិកូរ៉េខាងជើងបួនអ្នកទៀត ត្បិតធ្លាប់បញ្ជាក់ថាលោកដូណាល់ត្រាំនិងលោកវ្លាឌីមៀពូទីនមានឆន្ទៈចង់រឹតចំណងមិត្តភាពរុស្ស៊ីអាមេរិកឡើងវិញប៉ុន្តែអ្វីៗមិនស្រួលដោយការគិតទេអាមេរិកបានប្រាជ្ញាប្រតិបត្តិតាមគោលការណ៍ NATO ដំណាក់ទំនងតានតឹងរវាងរុស្ស៊ីជាមួយនឹងអាមេរិកអាចនឹងល្អប្រសើរជាមួយគ្នាវិញនៅក្នុងអាណត្តិដែលលោកបារ៉ាអូបាម៉ាជាអ្នកដឹកនាំប្រទេសអាមេរិកចំណងមិត្តភាពរវាងមហាអំណាចទាំងពីរបានធ្លាក់ដល់ចំណុចគួរឲ្យបារម្ភដូច្នេះរុស្ស៊ីរំពឹងពេលលោកដូណាល់ត្រាំចូលដឹកនាំអាមេរិករុស្ស៊ីអាចញញឹមរុះរេរាក់ទាក់ដាក់អាមេរិកវិញព្រោះលោកដូណាល់ត្រាំនិងលោកវ្លាឌីមៀពូទីនមានចិត្តដូចគ្នាចង់បង្កើនចំណង
ដែលមានចំណងមិត្តភាពជាមួយអាមេរិកក៏ដូចជាប្រទេសលោកខាងលិចនិងត្រូវធ្លាក់ក្នុងផ្លូវស្រអាប់មើលមិនទាន់ច្បាស់ដដែលភាពស្របពេចស្របពេលនេះបន្ទាប់ពីអាមេរិកប្រកាសនិងប្រតិបត្តិតាមគោលនយោបាយរបស់អង្គការ តាមសម្ដីអនុប្រធានាធិបតីអាមេរិកលោកមៃក់ផេនសថ្លែងប្រាប់មេដឹកនាំអឺរ៉ុបនៅក្នុងសន្និសីទស្ដីពីសន្តិសុខនៅក្នុងទីក្រុងមូនិចនៃប្រទេសអាល្លឺម៉ង់អាមេរិកនឹងបន្តគាំទ្រយ៉ាងពេញទំហឹងដល់ NATO ហើយបដិញ្ញាអនុវត្តអត់ងាករេពីមូលដ្ឋានរបស់ណាតូហើយបដិញ្ញាអនុវត្តអត់ងាករេពីមូលដ្ឋានរបស់ណាតូលោកមៃក់ផេនថាអាមេរិកនឹងនៅតែជាសម្ព័ន្ធមិត្តដ៏អស្ចារ្យរបស់អឺរ៉ុបបើដូច្នេះមានន័យថាអាមេរិកកំពុងបញ្ជាក់ជំហរដល់តាមក្រមរបស់ណាតូដែលរុស្ស៊ីកំពុងមិនបញ្ជាក់ ក្រៅពីនេះរុស្ស៊ីរងការចោទប្រកាន់ថាគាំទ្រក្រុមឧទាមនៅតំបន់ភាគខាងកើតប្រទេសអ៊ុយក្រែនប្រឆាំងរដ្ឋាភិបាលអ៊ុយក្រែនហើយនៅមានបញ្ហាពាក់ព័ន្ធទៅនឹងយុទ្ធនាការនៅក្នុងប្រទេសសេរីផងដែរឆ្លើយតបនឹងអ្វីដែលលោកខាងលិចគិតថារុស្ស៊ីរំលោភច្បាប់អន្តរជាតិទៅនឹងកម្មសេដ្ឋកិច្ចត្រូវបានដាក់លើរុស្ស៊ីរហូតមកដល់ពេលនេះមិនទាន់ដកចេញវិញផង កំហងក្រុមមូស្លីមនៅឥណ្ឌូនេស៊ីទៅលើអភិបាលក្រុងចាកាតាមិនទាន់រំសាយពីក្នុងចិត្តពួកគេទេក្រុមមូស្លីមនៅឥណ្ឌូនេស៊ីបានចោទលោកអភិបាលក្រុងចាកាតាថាបានប្រមាថដល់ព្រះជាម្ចាស់របស់គេហើយឲ្យព្យួរឈ្មោះអភិបាលក្រុងរូបនេះនឹងស្នើឲ្យតុលាការកាត់ទោសតាមច្បាប់ពេញភេងរីកាព័ត៌មានបន្ថែមក្រុមអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងប្រទេសឥណ្ឌូនេស៊ីបានអំពាវនាវឲ្យរដ្ឋាភិបាលព្យួរឈ្មោះលោកអ
់ព្រះជាម្ចាស់របស់គេ
ក្រុមអ្នកកាន់សាសនាអ៊ីស្លាមនៅឥណ្ឌូនេស៊ីគ្រូនឹងរៀបចំការប្រមូលផ្ដុំជាថ្មីទៀតនៅថ្ងៃទី26កុម្ភៈដោយសារតែខាងនឹងអភិបាលក្រុងចាកាតាក្រុមអ្នកកាន់សាសនាអ៊ីស្លាមនៅឥណ្ឌូនេស៊ីបានរៀបចំការប្រមូលផ្ដុំធំធំពីលើករួចមកហើយចាប់តាំងពីខែវិច្ឆិកាឆ្នាំមុនការប្រមូលផ្ដុំដែលមានមនុស្សចូលរួមរាប់ពាន់អ្នកកាលនោះបានបង្កជាការព្រួយបារម្ភយ៉ាងខ្លាំងផងដែរខ្លាចមានភាពចលាចលផ្នែកសាសនាក
ពីបាល់ព្យួរឈ្មោះលោកពូណាម៉ាហើយជំរុញឲ្យតុលាការកំពូលនិងចៅក្រមឃាត់ខ្លួនលោកនិងកាត់ទោសឲ្យធ្ងន់ធ្ងរចំពោះទង្វើប្រមាថដល់ព្រះជាម្ចាស់របស់គេកន្លងមកសូមបញ្ជាក់ថាអភិបាលក្រុងហ្សាកតាលោកពូណាម៉ាដែលទំនងជាឈ្នះការបោះឆ្នោតជាអភិបាលក្រុងនៅអាណត្តិទី២របស់លោកកំពុងស្ថិតក្នុងការកាត់ក្តីរបស់តុលាការប៉ុន្តែលោកត្រូវបានអនុញ្ញាតឲ្យនៅក្នុងការិយាល័យធ្វើការបានគណៈតុលាការកំពុងចាត់ចែងរឿងក្
ពលរដ្ឋនៅក្នុងពន្ធនាគាររយៈពេល4ឆ្នាំចំពោះការចោទប្រកាន់របស់ក្រុមមូស្លីមលោកពូណាម៉ាក៏ធ្លាប់បានប្រកាសបដិសេធថាលោកមិនបានធ្វើដូចជាការចោទប្រកាន់នោះទេ ខ្ញុំ ផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ ដោយខ្ញុំបានជម្រាបពីខាងដើមរដ្ឋសភានៅថ្ងៃទី26ខែកុម្ភៈបានបើកកិច្ចប្រជុំដើម្បីពិនិត្យមើលលើសំណើរបស់ក្រុមអ្នកតំណាងរាស្ត្រចំនួន60រូបរបស់គណៈបកប្រជាជនកម្ពុជាស្នើសុំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយជាលទ្ធផលរដ្ឋសភាបានសម្រេចអនុម័តធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយហើយដោយសម្លេងគាំទ្រតែតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជា63រូបខណៈដែលគណៈបកសង្គ្រោះជាតិពហិការមិនចូល
ដែលត្រូវការសម្រេចនេះថាធ្វើឲ្យមានការបែកបាក់ឯកភាពជាតិធ្ងន់ធ្ងរគុណសម្បូររីកាជូនព័ត៌មាននេះ សមាជិកសភាដោយសារតែរបបនយោបាយស្ថានភាពជាក់ស្ដែងកម្មវិធីនយោបាយរបស់គណៈបកនយោបាយខ្លះដែលទទួលស្គាល់និងមិនទទួលស្គាល់ពីក្រសួងមហាផ្ទៃដែលជាសមត្ថកិច្ចរបស់រដ្ឋាភិបាលបានបង្កើតនៅបញ្ហាប្រឈមជាច្រើនដែលច្បាប់ស្ដីពីគណៈបកនយោបាយឆ្នាំ1977មិនបានចែងឲ្យបានចប់សព្វគ្រប់នៅឡើយ ក្រុមតំណាងរាជរដ្ឋាភិបាលខេត្តបានបន្ថែមទៀតថាដោយសារតែច្បាប់ស្ដីពីគណៈបកនយោបាយ ជាច្បាប់មូលដ្ឋានដំបូងដែលពាក់ព័ន្ធទៅដល់ការបោះឆ្នោតជាសកលឬអសកលនៅក្នុងកម្ពុជាហើយពុំបានចែងនៅលក្ខខណ្ឌគ្រប់គ្រាន់ឲ្យសមស្របទៅនឹងស្ថានភាពជាក់ស្ដែងនៅកម្ពុជាដូច្នេះហើយទាមទារចាំបាច់ឲ្យមានការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅពេលនេះលោកឈៀងវុនសមាជិកសភាមកពីគណៈបកប្រជាជនកម្ពុជាបានអះអាងថាការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនេះ ធ្វើឡើងដើម្បីការពារនីតិរដ្ឋនៅកម្ពុជាចំណែកចំណុចសំខាន់ដែលត្រូវបន្ថែមគឺដើម្បីធានាដល់លទ្ធិប្រជាធិបតេយ្យធានារាជបល្ល័ងនិងធានាកុំឲ្យមានអ្នកទោសណាម្នាក់ធ្វើនយោបាយបាននៅកម្ពុជាលោកបន្ថែមទៀតថាអ្នកទោសដែលមិនអាចធ្វើនយោបាយបានគឺស្ថិតនៅក្នុងទោសមជ្ឈិមនិងទោសឧក្រិដ្ឋក្រុមច្បាប់សន្តិសុខបោះឆ្នោតត្រូវតាមនាមជាទូទៅ៤ត្រា៤ចំណុចទី២ចែងថាជនដែលត្រូវបានប្រកាសព្រមទោសដាក់ពន្ធនាគារព
ហើយជាបំណងទៅពីគណៈបកនយោបាយពីច្បាប់មូលដ្ឋានរបស់ដែលជាក់ព័ន្ធនឹងការបោះឆ្នោតជាសកលឬអសកលនៅក្នុងប្រទេស
លោកជឿងវុនបានបញ្ជាក់ទៀតថាសម្រាប់គម្រោងវិសោធនកម្មច្បាប់នេះមិនមែនដាក់សម្ពាធទៅលើបកគោណាឬគណៈបកនយោបាយណាទេគឺធ្វើទូទៅសម្រាប់គណៈបកនយោបាយនៅក្នុងប្រទេសកម្ពុជាទាំងមូលសូមបញ្ជាក់ថាច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានបង្កើតឡើងតាំងពីឆ្នាំ 1976 កិច្ចមកដល់ពេលនេះមានរយៈពេលជិត20ឆ្នាំហើយច្បាប់នេះមាន 5មាត្រាដែលឡែកសម្រាប់ការធ្វើវិសោធនកម្មលើច្បាប់នេះគឺបានបន្ថែម5មាត្រាដែលមានសរុបទាំងអស់ 11ចំពុកដដែលនិងមាន50មាត្រាតំណាងរាជគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី 19ខែកុម្ភៈបានប្រកាសជំហរមិនគាំទ្រទៅលើសេចក្តីស្នើវិសោធនកម្មច្បាប់នេះ មិនគាំទ្រដោយតំណាងរាជគណៈបកសង្គ្រោះជាតិលើកហេតុផលថាទី1សេចក្តីស្នើច្បាប់នេះនឹងបង្កឲ្យមានការបែកបាក់ឯកភាពជាតិទី2ខ្លឹមសារក្នុងសេចក្តីស្នើច្បាប់មានលក្ខណៈផ្ទុយពីគោលការណ៍និងលទ្ធិប្រជាធិបតេយ្យសេរីពហុបកទី3សំណើវិសោធនកម្មច្បាប់នេះធ្វើឡើងផ្ទុយពីឆន្ទៈប្រជាពលរដ្ឋនិងទី4វិសោធនកម្មនេះគឺធ្វើឡើងដោយប្រញាប់ប្រញាល់ហើយអាចយកទៅប្រើប្រាស់ដើម្បីគៀបសង្កត់និងបំផ្លាញបដិបត្តិ លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់បន្ថែមថាក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិនៅតែបន្តធ្វើការនៅក្នុងរដ្ឋសភាដដែលតែចូលរួមប្រជុំនិងជជែកពិភាក្សាតែកិច្ចព្រមព្រៀងតឡៃណាដែលមានផលប្រយោជន៍ដល់ប្រទេសជាតិនិងប្រជាពលរដ្ឋតែប៉ុណ្ណោះយើងមិនគ្រប់គ្រងឲ្យធ្វើវិសោធនកម្មច្បាប់គណៈបក្សនយោបាយទេច្បាប់នេះមិនត្រូវការឲ្យធ្វើវិសោធនកម្មទេគឺថាវាគ្រប់គ្រងហើយនៅក្នុងការ
mình quan tro ở thừa vị sao tận nạp cắm nhưng mình chủ lực tập trung đấy còn mình tay nhưng nơi tập to ca như thì to tập tiếp nè bị nứt lơ cái đấy riêng chụp mặt chẳng lại ná đại miên phải giáo tập học thì chết tập học thì chịu bảo đoạn sôm chấm điểm chôn thá ca thừa vị sao tận nạp cắm lơ chụp mặt đem pi cái nạp bạn ở bãi thừa láng tam sầm ná ở bọc crom đầm nang riêng cái nạp bạn vào chỉ chôn cam bị chia chấm nôn hóc sầm ruột sầm ná ní bẩn toa pi miên ca lực láng pi lúc đi giờ làm tre hồn sai được non cái bị chôn sập phê bị sầm mánh ca pi ngay tì sam sầm mũi khai mặc ra chín năm pi pon đập làm pi lục hồn sai bờ thiên cái nạp bạn vào chỉ chôn cam bị chia ban mình chia ao sầm mặt chắc sập phê ở bọc luôn cầm nốt lệ khăn này ban tăng răng sầm rập chắp bắp đem pi cái nạp bạn ở bãi đợi non nuốt chắp bắp thay trời tai mình ăn nhát ao nhẹ miên tu rư toàn đất ធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានឡើយហើយបើទោះនោះធ្ងន់ធ្ងរទៀតអាចនឹងឈានទៅដល់រំលាយគណៈបកថែមទៀតបន្ទាប់ពីច្បាប់ស្តីពីគណៈបកនយោបាយនេះដល់ក្នុងដៃសភាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលជាដៃគូជាមួយនឹងលោកហ៊ុនសែនបានសម្រេចយល់លែងពីដំណែងប្រធាននិងពីសមាជិកគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបញ្ជាក់ថាមូលហេតុដែលលោកលៀនលែងគឺដើម្បីការពារគណៈបកសង្គ្រោះជាតិមិនឲ្យរដ្ឋាភិបាលរបស់លោ
Carry up PPP and men just at first right time and jet no take a throw to a young man. I'll drop the time pledge my pong die to a young, no G and it a chun, the my Arab PPP ban. Throw to a young only clan, high and it a chun, I mean a yoke on manchinam. Dietch back and a yard, I rip a PPP. The boy chip can touch back to win protein of bot pledge about money so many chains that it is fine jewel pitch up rip jump chun, I sing barang. Jim Pip soon look me to be Kaivan Niba. អរគុណច្រើនលោកមេធាវីដែលបានផ្ដល់បទសម្ភាសន៍ជូនវិសុវយោជនីតិស្វែងយល់ពីច្បាប់នៅថ្ងៃនេះនីតិស្វែងយល់ពីច្បាប់នៅថ្ងៃនេះតកតងទៅនឹងអានីតិជនដែលមានសិទ្ធិរៀបអភិភិភាបានលោកមេធាវីអាចបញ្ជាក់បានទេតើអានីតិជនដែលមានអាយុប៉ុន្មានដែលច្បាប់អនុញ្ញាតឲ្យរៀបការបានបាទសូមអរគុណអញ្ចឹងមុនខ្ញុំឈានដល់អំពីវិធានបទតកតងនឹងការរបស់អានីតិជន คือจึงเพื่อจะเปรียบถ้าไปได้ที่อนิจจังบ่าเช่นจงตามกรมปวินิปฏิกรรมชีมีตรา7บ้านกำหนดอภิอัตนัยในกรณีอยู่ในอนิจจังมีได้ถ้าคือจิตจุนได้มีอายุกรมประมาณ 10 ปีบ่าเพราะฉะนั้นจะต้องปัญหาการเรียนการของควัดจิตตุเตอกรมปวินิปฏิกรรมชีมันอนุญาตเอาอนิจจังคือถือการในตะเปียเปียหรือการบ้านเลย
ฉบับประติกรรมบัญชีนั้นคือบาตตุสกอลแพ้การิการิการิบเบียเพียงแพ้รูปเบียงอันนี้จนเรื่องนี้จนหรือเรื่องนี้จนดีแต่ในขนมนี้ก็ยืมมีการไม่ได้เส้นมือจำนวนนั้นในคิดอันใหญ่เอาอันนี้จนคืออะไรแบบเบียเพียงบางแต่ช่วงสมัยเจ้าเราเป็นทางเลี้ยงแต่นำนำประมาณ 3 ชมรมสมรับอันเดชนได้มีอายุครองดับประมาณ 8 ปีคืออาชบเกมเมนกันในเดซคืออันเมนคาเดียเปียเปียนั้นมีในทางลูกตาแต่ผิดเกมคางเตี้ยแต่ที่อันเดชนให้ผิดเกมคางเตี้ยนั้นคือที่อันเดชนบรรทัดใจกับน้องอังพีอายุระบาดชนนั่นคือเมียนตาอายุดับประมาณ 8 ปีอายุระบาดชมรมสังเกตหลังไว้มีผิดเกมคางคือจีนที่เดชน คือมีระมีระดับประมาณเช่นนั้นให้พิจิตรคางเทียนคือที่อันนี้จนอายุตับประมาณเช่นนั้นหลังใดแต่จากในนั้นคือเกี่ยวกับเกี่ยวกับเรื่องเป็นหลักคำว่าที่ดูตราเป็นเมียนการไอพีเอฟอยู่พร้อมที่ปุ่มนายหรืออนาคตบ้างบ้าประสันบ้าที่บ้านหรือปุ่มนายอยู่พร้อมคือเอาเป็นปัญหาเด็กบ้าให้ประสันบ้าปุ่มนาย มันจะพร้อมคืออันนี้จนแอจองริบการนุ่งจำไม่เปลือกนะเปลือกอันเดียมเดียเอาตลาดการดังไปเฟื่องสิ่งใดสำหรับจำนวนพวกมันได้จากนั้นตลาดการอนุญาตเอาจนนั้นคือการบานบาริเดย์บ้านนี่คือยี่ปะปนไปงานเด็ดการบ้านเออเตะตรงตัวนั้นการริบการนี้ได้บัดตามฉบับบานอนุญาตแทนเนี่ยได้มีสิทธิ์รวมเพศบ้านคือมีอายุระดับประมาณฉน้ำ ปัจจุบันคนแบบนี้ที่สมนุนเราได้บ้างแต่ตอนปัญหาการรูปเพศนังการดิบเปียเปียนี่เรื่องที่เป็นเสียงเสียงเกี่ยวกับปัญหาคือบางในขบวนชีอนุญาตเอาอันนี้จนได้ไม่อายุชาปีต่อประมาณ3 ล้านปีนั้นก็อาจเพื่อการรูปเพศรูปเพศมูลเสียบ้านปัจจัยก็ มันอาจตัวเด็กกาบานเองพิจารณ์รูปเพศนั่นคือจะต้องยังต้องปัญหาที่อยู่ซะในคางดรคางอินซังกิโยเคยท้าในประเทศกัมพูชาเยอะนั้นขณะยังมีอยู่ตั้งหลายชั้นคือมีปัญหาจะต้องปัญหาสุดเทียบในโครงการรูปเพศเองบ่าประเทศบางเชียร์ประเทศกัมพูชาที่จะคือกรมประมงตอนนั้นคือที่อนุญาตเอาไว้แบบตามชั้นไอ้รูปเพศบ้าง แต่เซ็นเซ็นไม่เกี่ยวกับอายุเซ็นนั่นเรียกไฟตัวเลือกการตัดติดตั้งสูงมาซะมันจะบ้านเราบางประเทศเหมือนหนึ่งมวยจำพวกปัญหาสุขของการเรียนการปีอาริการหรือเขาพิการรูปเพศการยังอาริการหรือเรียกเปียเปียมีในทางยังมีครูซะยังมีโต้ก็ใช่ไหมยังมีการตัวไตรฉลองน่ะปุระการเรียนการมันจะมันเรียนเรื่องรูปเพศบุกเองคือยังมีการตัวไตรบางครั้งสังคมครูซะถึงมูล ก็ใช่ไหมบางทีฉบับช่วยการแบ่งใจทางอารมณ์เพศบ้านมันจะประมาณนั้นแต่ก็มันอาจเอริกาบางทีแต่สร้างก็การเมืองขึ้นมาใช้มันตอนมีการโยนดังไปสังคมชาวบ้านมันอาจดูใจในความคุ้นชาวบ้านตาเหล็กคันเอาไว้คลาดได้ฉบับอนุญาตเอาริบอปีปีบ้านลงมีทวีบ้านบ้าสมองคนจะต้องทำงานหลักคันในเรื่องฉบับยืนคือ มีการตั้งใจเรื่องหลักคันตีคือหลักคันครึ่งหลักคันตำรวจหลักคันคือนั่นคือนิยมตีฮะตาฉบับดูสกอร์เพศนามุสได้เปรียบเทียบบ้างคือมันเป็นการเชื่อมถือคือถึงน่าแปลเพศเรื่องเพศบร้อนทั้งเพศไปด้วยบ่อนเนาะเพศเสียงคืออันนั้นสำนักของฉบับเพศเองแต่มือที่ทาตาหลักคันคือนั่นคือมีนิยมตีการพร้อมเพรียง ระบบเศรษฐกิจกับการดำเนินการนี่คือทุลักทุเลการปรับปรุงเพื่อประกอบระบบเศรษฐกิจนี้ในระดับมีการบังคับบังคับที่มีการนาดีเองครับให้มุ่งมุ่งนั่นคือจะต้องไปหาอายุก็จังได้ยืนโดยเฉพาะมันจะล้านนั่นคือในแต่ละครั้งดับประมาณใบชั้นนั้นดับประมาณใบชั้นนั้นดับประมาณใบชั้นนั้นเชื่อมโยงดับประมาณใบชั้นนั้นบนน้องไอ้เรื่องเรื่องหลักคำเซนที่จะต้องไปหาอาการการปีดอง
ແລະຄືຫັ້ນຄອດຍິມອະລິການຍິມເລື່ອງນີ້ລະຫັດເປັນຍິປົນຈະດາແລະຄັນອາກາດວິລະຄັນຄືຈະບັກກຳນັດອັນປີລະຄັນດຳລົງພ້ອມໄດ້ບາດນີ້ເມື່ອຖ້າດັ່ງໃບອັນນັ້ນການຮັດສາສະບັບໃນການປະຊິຄືທີ່ຕ້ອງສ້າງຄັງໄປບົງປິ້ງລະຄັນດຳລົງບາດຈຸດມູນທີ່ມືກໍໄປດັກພຽສົມອະລິອະພຽທີ່ທີ່ກໍໄປຈຸດນັ້ນທີ່ສາທິນະຄືການຈຸດນັ້ນຖືຫຼັງດ້ອຍອໍມັນໄປອັດຕາມກະວທານັ້ນໃຕ້ທ
3 ក៏ទៅចុះសន្យាអភិភិយនិងទី4ក៏ទៅចុះបញ្ជីអភិភិយនេះគឺនៅចំពោះមុខមន្ត្រីអត្រាការឋានរបស់គាត់បាទនេះជាលក្ខខណ្ឌអាគ្រឹះនិងលក្ខខណ្ឌតម្រង់ដើម្បីឲ្យរៀបការមួយដើម្បីអភិភិយមួយអាចធ្វើឡើងបានស្មុគស្មាញបាទអរគុណច្រើនលោកមេធាវីកែវនីបាទសូមជម្រាបជូនអស់លោកអ្នកស្ដាប់ថាលោកមេធាវីកែវនីគឺជាសមាជិកនៃគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាអរគុណច្រើនលោកមេធាវីបាទសូមជម្រាបលាបាទបាទបាទសូមអរគុណសូមអរគុណបាទជម្រាបលាកម្មវិធីព័ត៌មានរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មាន1ម៉ោងនេះតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់ខ្ញុំសូមជម្រាបជូនលោកអ្នកនាងស្ដាប់ថាក្រៅពីការស្ដាប់តាមរលកថេរការលោកអ្នកក៏អាចស្វែងរកព័ត៌មានបន្ថែមឬក៏អាចស្ដាប់បានផងដែរតាមរយៈគេហទំព័ររបស់វិទ្យុ VAYO ដែលមានអាសយដ្ឋាន www.vayofm.com និង Facebook Page VAYO FM ដល់នាងខ្ញុំសូមអធិស្ឋានរាល់កំហុសខុសឆ្គងដែលកើតមានដោយចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មាន1ម៉ោងនេះកម្មវិធីព័ត៌មានរយៈពេល1ម៉ោងដដែលនឹងត្រឡប់មកជួបលោកអ្នកនាងស្ដាប់ជាថ្មីម្ដងទៀតនៅម៉ោង12ថ្ងៃត្រង់ថ្ងៃទី21កុម្ភៈនៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុកឡានិងសក្តិរីនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា